អត់កណាចន្ទពូអាយដល់មកលោកស្រីថ្ងៃនេះថ្ងៃទី1ខែតុលាឆ្នាំ2019មានសេវការលេខ2 1លេខស្រីទី2លេខសំពូក៏ទីចុះសម្បត្តិនោះទៅហើយទៅខាយតែលើកលែងនឹងដែរទៅហើយទៅហើយទៅហើយយ៉ាយ៉ានេះទៅមុនណាអូយតែឃើញគឺហើយទៅហើយយ៉ានេះទៅមុនហើយថាសម្ដាអីមែនគណាអូទៅໄວទៅໄວទៅអូស្លៀកលុងហើយគេបានតិចគេនេះសោកនេះសោកវិញមកនេះអូតោអានេះមិនដែរសោកតោទីអានេះដាក់មើលទឹកកាក់ដាលលើដាក់មើលទឹកដាក់មើលទឹកទៅមិនមិនចាំតាទៅបានយកកំប៉ោមកដាក់នេះមិនយកកំប៉ោយកស្រាយហ្នឹងវ៉ាន់ទៅណាទៅតែនេះដាក់ទឹកដាក់មកទឹកនេះដាក់ចំទឹកនេះដាក់ដល់ទឹកនេះលុងតោបានអូលឺណាស់គេអូកំពុងព្រះបានទៅណាហ្នឹងចាក់វាចាក់ទៅយូរទៅអឺលុបលុបអឺនោះតយនោះតយថ្ងៃនេះថ្ងៃទី2ខែតុលា2019ត្រូវបានលេងលើមួយក្បាលអូទៅទឹកហើយមិន